ស្អាតនឹងលោកមគូនេះលោកសក៏សតទៅកលែងគ្នាណាពួកគេផោះបណ្ណាបងប្អូនខ្លួនគេផោះបណ្ណាបណ្ដឹងដែរតែដល់កំមួយភ្លេចភ្លេច4ខ្ញុំភ្លេចក្រមួយឆ្លុះហ្នឹង